បាទសួស្តីនៅក្នុងវីដេអូនេះគឺយើងមើលទៅលើថ្មពេលបាទចំណុចទី1យើងមើលទៅថ្មពេលអំបិលឬក៏យើងហៅថាថ្មពេលលើខ្លងសេថ្មពេលយើងដឹងហើយគឺជាអ្នកតាបាទជាអ្នកតាចរន្តជាប់ដែលយើងបំលែងពីថាមពលគីមីនេះឲ្យទៅជាថាមពលអគ្គិសនីដើម្បីឲ្យយើងប្រើប្រាស់បានបើយើងមើលរូបគំរបស់ថ្មពិលគឺមានបន្ទុកបោកហើយនឹងបន្ទុកដកដែលបន្ទុកដកនឹងគឺខាងអាណូតដែលធ្វើអំពីសង្កសីបាទហើយខាងបណ្ដូខាងក្នុងគឺជាកាតូតក្រាហ្វីតបាទដែលជាកាបោនរុំព័ទ្ធទៅដោយម៉ាណេស្យូមអុកស៊ីតដែលជាម្សៅដែលនៅចន្លោះនឹងគឺមានបន្ទាប់ពីម៉ាណេស្យូមអុកស៊ីតនេះគឺមានអំបិលអាមីញ៉ូមក្លររួហើយនឹងលបាយកាបោនបាទនឹងមានกระดาษខាន់មកខាងក្រៅដែលជាกระดาษខាន់សង្កសីនឹងបាទខាងសង្កសីនឹងគឺមានស្រោមអញ្ចឹងបាទស្រោមអញ្ចឹងគឺសង្កសីអូខេអញ្ចឹងយើងរូបគុំយើងដឹងប៉ុណ្ណឹងប៉ុន្តែតែបើយើងចង់ពន្យល់បាទឬក៏ពីពណ៌នេះអំពីថ្មពិលគឺយើងអាចពន្យាដោយខាងក្រោមនេះគឺពលអវិជ្ជមានបាទឬក៏យើងហៅថាអាណូធ្វើពីសង្កសីដែលមាននីតិធ្វើជាប្រអប់បាត់ថ្មពិលដែលធ្វើឲ្យថ្មពិលមានរូបរាងហើយទូនីតិវាក៏ជាអង្គធាតុប្រតិកោដែលចូលរួមប្រតិកម្មនឹងផងដែរហើយក៏យើងក៏ប្រើសង្កសីនឹងធ្វើជាអង្គធាតុចម្លងចរន្តគ្រីស្ទីមានន័យថាយើងអាចតភ្ជាប់ខ្សែភ្លើងជាប់ទៅនឹងសង្កសីវាអាចចម្លងចរន្តគ្រីស្ទីបានចំណែកខាងកាតូតវិញគឺធ្វើអំពីក្រាហ្វីតដែលត្រាំទៅនៅលបាយម៉ាណេស្យូមអុកស៊ីតអសំតោម៉ង់កាណែសអុកស៊ីតសំតោណាបាទម៉ង់កាណែសអុកស៊ីតនឹងម្សៅកាបោនបាទនឹងម្សៅកាបោនលបាយនេះក៏ភ្ជាប់ទៅដោយ solution កកនៃម៉ាណេស្យូមនៃអាមីញ៉ូមក្លររួបាទគូរីដូដែលចូលរួមប្រតិកម្មគឺមានអ៊ីយ៉ុងសង្កសីនិងសង្កសីបាទម៉ង់កាណែសអុកស៊ីតនិងម៉ាងកានីតបាទសញ្ញាបើយើងចង់សរសេរសញ្ញាសងណាមត់នៃថ្មពេលលើខ្លងសេគឺយើងអាចសរសេរបានថាលោហៈសង្កសីជាមួយនឹងអ៊ីយ៉ុងសង្កសីភ្ជាប់ដោយស្ពានអំបិលដែលជាសូលបាយកកនៃម៉ាណេស្យូមអាមសំតោអាមីញ៉ូមក្លររួជាមួយម៉ង់កានីតបាទម៉ង់កានីតហើយនឹងម៉ង់កានីតអុកស៊ីតហើយនៅខាងកាតូតគឺមានបន្ទុកបូកនេះគឺមានកាបោនបាទនេះគឺជាសញ្ញាសន្និមត់នៃថ្មពេលលើខ្លងសេចំពោះសម័យកាលតលិកានៃថ្មពិលនៅពេលដំណើរការគឺយើងអាចសរសេរតាមវិធានកាម៉ាមកគឺយើងដាក់ម៉ង់កាណែតអុកស៊ីតនិងម៉ង់កាណែតបាទជាមួយនឹងអ៊ីយ៉ុងសង្កសីនិងសង្កសីបាទហើយប្រតិកម្មគឺទៅតាមវិធានកាម៉ាគឺអុកស៊ីតកកខ្លាំងប្រតិកម្មជាមួយនឹងរេដកកខ្លាំងឲ្យផលទៅជាអុកស៊ីតកកខ្សោយនិងរេដកកខ្សោយម៉ង់កាណែតនេះបាទយើងសរសេរកាតូតមកបាទកាតូតបន្ទុកបោកគឺមានម៉ង់កាណែតអុកស៊ីតបាទដែលទៅតាមលំនាំរេដូកម្មគឺលំនាំចាប់យកអេឡិចត្រុងដើម្បីคลายទៅជាម៉ង់កាណែតនេះបាទហើយនៅខាងអាណូតវិញគឺមានសង្កសីដែលធ្វើលំនាំអុកស៊ីតកម្មគឺបោះបង់អេឡិចត្រុងដើម្បីបានទៅជាអ៊ីយ៉ុងសង្កសីបាទសម័យកាលតុល្យកាយើងអាចសរសេរបានថា2ម៉ង់កាណែតអុកស៊ីតបូកជាមួយនឹងសង្កសីបូកជាមួយនឹង2ហ្វីដ្រូសែនអ៊ីយ៉ុងអ៊ីដ្រូសែនបាទឲ្យផលទៅជាម៉ង់2ម៉ង់កាណែតនិងអ៊ីយ៉ុងសង្កសីបាទបើយើងមើលបន្ទាប់គេថាកន្លែងដែលយើងគួរចំណាំនឹងគឺយើងដឹងថាសង្កសីគឺមានប្រតិកម្មជាមួយនឹងអ៊ីដ្រូសែនបង្កើតបានទៅជាអូស្មានអូស្មានអ៊ីដ្រូសែនបើយើងមើលតាមសរីសកម្មភាពបីគេទៅណាបាទ
គឺសង្កសីនៅខាងមុខអ៊ីដ្រូសែនដូច្នេះវាអាចរំដោះអ៊ីយ៉ងអ៊ីដ្រូសែនឲ្យទៅជាអូស្មានអ៊ីដ្រូសែនបានបាទហើយវាធ្វើឲ្យប៉ះពាល់ទៅលើថ្មពិលគឺទី1អង្គធាតុប្រតិកម្មនឹងពីពោះសង្កសីគឺជាអង្គធាតុប្រតិកម្មដែលចូលរួមប្រតិកម្មផងដែរដូច្នេះធ្វើឲ្យវាឆាប់អស់ហើយថយបរិមាណបាទបរិមាណអកិសនីនៃថ្មពិលនឹងបាទធ្វើឲ្យថ្មពិលនឹងកាន់តែខ្សោយទៅខ្សោយទៅហើយប្រអប់ថ្មពិលអាចធ្លុះធ្លាយបាទដោយសារអីគេនៅគេដែលវាក៏កើតអូស្មានអ៊ីដ្រូសែនវាអាចប៉ោងបាទធ្វើឲ្យប៉ោងថ្មពិលដូចនេះគេបន្ថយល្បឿនប្រតិកម្មយឺតឲ្យយឺតបំផុតដោយប្រើបាទសង្កសីគេហៅថាសង្កសីអាល់ម៉ាកាមសង្កសីអាល់ម៉ាកាមនឹងគឺយើងលាយសង្កសីជាមួយនឹងបារតបាទពីព្រោះគេដឹងថាបារតនឹងអត់មានប្រតិកម្មជាមួយនឹងអ៊ីដ្រូសែនទេដោយសារនៅតាមសេរីបេកទៅគឺវានៅខាងក្រោយអ៊ីដ្រូសែនបាទបាទកាលនេះហើយដែលធ្វើឲ្យថ្មពិលមួយនេះគឺមានផលប៉ះពាល់ដោយសារវាមានផ្ទុកបារតបាទចំពោះម៉ង់កានីតយើងអាចសរសេរថាម៉ង់កាណែតេត្រីអូស៊ីតអ៊ីដ្រាតេបាទត្រីអូស៊ីតអ៊ីដ្រាតេនឹងគឺយើងហៅថាម៉ង់កានីតក៏បានបាទដែលយើងអាចសរសេរបានថា MnPO3 ទឹកឬក៏ MnPO4O4H2 បាទ hydrogen H2 ឬក៏យើងសេបានចេះ NNPO2OO ហើយ hydrogen 2ឬក៏គេសេមួយម្យ៉ាងទៀតក៏អញ្ចឹងក៏បានដែរដូច្នេះម៉ង់កានីតបើយើងសេឲ្យត្រូវរូបមន្តវាអញ្ចឹងរូបមន្តវាអញ្ចឹងប៉ុន្តែយើងសរសេរឲ្យស្រួលមើលគឺយើងសេបាទយើងសេម៉ង់កានីតអញ្ចឹងបាទអញ្ចឹងមេរៀននេះគឺបញ្ចប់ទៅនេះចុងបាទសូមអរគុណ